ក្រសួងសុខាភិបាលឥណ្ឌានៅថ្ងៃសុក្រទី11ខែធ្នូឆ្នាំ2020បានប្រកាសពីការរកឃើញ COVID-19 ចំនួន 34,666 ករណីថ្មីនិងអ្នកស្លាប់487នាក់ក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មានចិនសិនហួរបើតាមក្រសួងសុខាភិបាលឥណ្ឌាបូកបញ្ចូលតួលេខថ្មីខាងលើធ្វើឲ្យចំនួនអ្នកឆ្លងសរុបនៅទូទាំងប្រទេសកើនឡើងដល់7,796,692នាក់ដោយនៅក្នុងនោះស្លាប់កើនដល់ 142,222 នាក់និងជាសះស្បើយឡើងវិញចំនួន 9,209,188 នាក់គួរបញ្ជាក់ផងដែរថាគិតមកទល់នឹងពេលនេះអាជ្ញាធរសុខាភិបាលឥណ្ឌាបានធ្វើតេស្តរកCOVID-19 លើមនុស្សចំនួន 151,632,223 នាក់ហើយក្នុងនោះ 8,72,497 នាក់ត្រូវបានធ្វើតេស្តពេញមួយថ្ងៃប្រហោះសប្តាហ៍នេះ